Yukilako Bamukairi Bodin Pala Ayatrani Yana Kamu at Porte with your tears in Nang down the soul Sly cat with your bands and like this How it is a band lobby Supernan Supernan Clown the Trani Malalik Pramnik Sharul Nazeem Tirton ជូនត្រង់នេះកាលនេះបោះកាត់បានទេអរេបាទតែតមួយឆ្នាំបន្តទៀតអេគនិតអេគនិតកំផ្លោងយោអូអូបាទមានបាត់តែតមិញគឺបាទអាណាស៊ីមបាទអូខឹងមែនតើហេតុអីក៏អងតែបាទវាជាពុករីស្វិតមានសារធាតុអ៊ីយ៉ុងត្រង់នេះអូត្រង់នេះអាកាសចេញភាសាឆ្វេងម្ដងកាត់ចុះបោទាត់យកតែម្ដងអត់កាត់ទេបញ្ញាចំនួនខុសត្រូវខ្ពស់ដែលឆ្លងកាត់កាលពីនៅធ្វើតេស្តយ៉ាងល្អិតល្អន់ចំនួន 500 ដងមួយក្បាលទេ អើយបាទយ៉ាងមិនថាគ្រូធនៈនៅបិទធីរធនបានប្រេនដាំលាក់មកក្រោយណាស៊ីមនេះទៅហើយកន្លែងនេះលោកកណាអើយយល់ល្អមែនទេមកពេលខោអនទាញមួយទៀតឱកាសលើកម្ដងទៀតត្រង់នេះអត់ជំនួយធ្វើកន្លែងអន់ជំនួយ 500 ដង Nazim, get tight of lemon to Nazim, Tronity, Raton, mean Catty and Guinea, at Lame Nuke. Piangs and I, but why would I die? I don't mean Piang to Piamo. Yeah, yeah. Good man, turn to high, Yana. I don't know who. By two thousand young man, but hey, but three block, I know me was an awkward. Okay, never, Betty Mui, down Becky, no hang. One chapter down. ແລະໄຟຊາລຫາລິມກໍບານບູນກອບໃຫ້ໄດ້ໃນក្នុងການປະກວດຕາທີ່ລະຊິແດງດາມັນປົດລຽດກັນບາດກາລະນີ້ທີ່ສະດາຈູນມາໂອ້ຍໂຍກາລະນີ້ປລອດອັດເດຕອນຕາຊງາຍຕອນປີຈງາຍອ້າຍກໍປາຊຸມມືນຶງກາລາກໍໄທຕອນຕາຊງາຍຈອບທາງມາເລເຊຍຕາດາບາບວົນ 1 ปามะเลนៅផ្ដុំផ្ដុំគ្នាកន្លែងនេះវាបោកបោកអូយបាទប៉ះទីគ្នាមកឯត្រង់នេះអេក្រីតបញ្ញាអេក្រីតបញ្ញាមកនេះបោះឡាស្ទាត់តែម្ដងត្រង់នេះប៉ែនបាទមិនអាចសុគ្រោះបានទេស្គីថៃអ្នកទុកវិញម្ដងបាទថៃអ្នកទុកគេណាក៏ដឹងក៏មានគ្រប់បាល់ដែរថៃគេ10លើកចំគោលដៅ5លើកចូលទី2គ្រប់មកពេនទៅពេនមកពីប្រេនដិនកាន់ Nazim, Malaysia, when you walk with Dominic Tan. Pong, mean Piradon, mean Sarat Yu. But tell the eye, Modin Pala, about Topi Rock, Crop Balban, with Crop Nico. Dul Nazim, my Dominic, no time. Come to Tawata, come on, you ធីរ៉ាស៊ីនទេបាទអញ្ចឹងរងមួយជំរឿនមួយនេះអីបាទអញ្ចឹងមានថាធីរ៉ាស៊ីនគាត់មានន័យភាសាជាងបាទនេះច្បាស់ជាងបាទគាត់បាត់វិសោធន៍អានេះសក្តិសមហើយបាទនេះគឺជាចំនួន มาเลเซียบาลาตอนสำรบบ่าสมกุลดอสมาร์ทบ่าครูซาอัมละอแม่นแตนประจูนบ่ให้นี่ดาดาก็เลยบ้าเนี่ยติดจอมาโจโจนี่วัยเกคือบ่า36 ឆ្នាំไอ้ใครตะละมอนาซิมวิ่งเอ้บ่ก็มวยอาริสะไกรซอนไกรซอนอะไรนี่ตัวเจิงถวยโอ้บ่ได้อดเด้ អ្នកដាល់ប្រុងចែកឲ្យកាត់លឿងនោះសាច់ជាស្រវឹងដាស់ស្មារតីបង្កើននឹងបំពេញធម្មពលមកមាត់ភាពនៃហត់អកម្លាំងនៅប្រតិភពហ្គេនសបឺកបស្រាប៊ីគុណភាពគម្រិតពិភពលោកផលិតដោយវត្ថុធាតុដើមពីអត់ពុញដោយចំនួនកូនត្រូវដែលឆ្លងកាត់ការត្រួតពិនិត្យយ៉ាងមានច្រើនអនិស័កតាសាឡាកាត់ចូលក្នុងត្រង់នេះបញ្ជូនអត់បញ្ជូនទេអត់មែនទេបញ្ជូនត្រង់នេះអុយមកជើង អត់ពីរ៉ាដុនពេញទំហឹងវិញប្រុសខ្លួនឯងសោះអត់យកប្លង់ស្អាតទេខុយ
កំផនបំផ្លោមួយជឺនេះឡើងមកគេបាច់ឆក់បានពីតែស្លាក់ហើយពវលខ្លួនបាទអៀងណាក៏ដោយបាទ